ត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺឃាត់ខ្លួនបញ្ជូនទៅសាលាដំបូងខេត្តកំពង់ស្ពឺពាក់ព័ន្ធទៅនឹងករណីហិង្សាដោយចេតនារីឯជនរងគ្រោះត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យមូលហេតុដោយសារតែមានទំនាស់ពីសម្ដីនៅកន្លែងលេងបុកប៊ីយ៉ាកំពង់ស្ពឺដែលអនុវត្តតាមការចង្អុលបង្ហាញរបស់ឯកឧត្តមនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងមានការណែនាំដោយផ្ទាល់ពីសំណាក់ឯកឧត្តមបណ្ឌិតជាមច័ន្ទសាភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺក្រោមការដឹកនាំបញ្ជាដោយផ្ទាល់របស់លោកឧត្តមស្នេហ៍ត្រីមេឃសុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង18:56នាទីនៅថ្ងៃទី28ខែធ្នូ2025កម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺបានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ពាក់ព័ន្ធទៅនឹងករណីហិង្សាដោយចេតនាប្រព្រឹត្តនៅចំណុចភូមិស្លែងឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺសូមបញ្ជាក់ថាមុនឈានដល់ការឃាត់ខ្លួនជនសង្ស័យបានធ្វើសកម្មភាពយកដងកើសម្រាប់បុកប៊ីយ៉ាវាយទៅលើជនរងគ្រោះឈ្មោះសុកសីហាភេទប្រុសអាយុ24ឆ្នាំមុខរបរជាកសិករមានទីលំនៅបច្ចុប្បន្ននៅភូមិត្រពាំងក្រឡាញ់ឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺត្រូវចាំគុំត្រចៀកខាងឆ្វេងចំនួន2ដងកើបណ្ដាលឲ្យដួលសម្លាប់នៅនឹងកន្លែងកើតហេតុត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យមូលហេតុដោយសារតែមានទំនាស់ពីសម្ដីនៅកន្លែងលេងបុកប៊ីយ៉ាបណ្ដាលឲ្យមានអំពើហិង្សាជនសង្ស័យរួមមានទី1ឈ្មោះខាត់វ៉ាណេតភេទប្រុសអាយុ22ឆ្នាំមុខរបរជាកម្មកររោងចក្ររស់នៅភូមិស្លែងឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនិងទី2ឈ្មោះរឿនមេសាភេទប្រុសអាយុ18ឆ្នាំរស់នៅភូមិស្លែងឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចាប់យកវត្ថុតាងរួមមានកាំបិតប៉ាំងតោចំនួន1ដើមដងបុកប៊ីយ៉ាចំនួន1ដើមនិងអំបោះចំនួន1ដើមបច្ចុប្បន្នជនសង្ស័យទាំងពីរខាងលើរួមទាំងវត្ថុតាងត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ជូនទៅសាលាដំបូងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធី។